មិនចាញ់ប្រជាជនជប៉ុននោះទេពលរដ្ឋថៃមួយចំនួនបានស្ម័គ្រចិត្តទៅចោះឈ្មោះទៅប្រទេសអ៊ុយក្រែនដើម្បីធ្វើសង្គ្រាមប្រឆាំងជាមួយនឹងតបរុស្ស៊ីពលរដ្ឋថៃមួយចំនួនបានស្ម័គ្រចិត្តទៅចូលរួមជាមួយនឹងកងកម្លាំងអ៊ុយក្រែនដើម្បីធ្វើសង្គ្រាមប្រឆាំងជាមួយនឹងរុស្ស៊ីនេះបើយោងតាមការចោះផ្សាយរបស់បណ្ដាញសារព័ត៌មានบางកព ការសម្ណៈចិត្តទៅជួមជាមួយនឹងកងកម្លាំងយោធាអ៊ុយក្រែនពីសំណាក់ពលរដ្ឋថៃនេះបានកើតឡើងបន្ទាប់ពីស្ថានទូតអ៊ុយក្រែនការិយាល័យថ្ងៃទី27ខែកុម្ភៈកន្លងទៅបានប្រកាសអំពាវនាវតាមរយៈបណ្ដាញសង្គម Facebook ឲ្យពលរដ្ឋបរទេសគ្រប់ជាតិសាសន៍ដែលជាមិត្តរបស់អ៊ុយក្រែនឬជាអ្នកស្រឡាញ់ប្រជាធិបតេយ្យនិងសន្តិភាពមកជួយកងកម្លាំងអ៊ុយក្រែននៅក្នុងលក្ខខណ្ឌសម្ណៈចិត្ត ដើម្បីប្រឆាំងទាំងកាឈ្លានពានរបស់តពរុស្ស៊ីប្រភពខាងលើបានបន្តថាក្តមកត្រឹមពេលនេះគឺមានពលរដ្ឋថៃប្រមាណជា20នាក់ហើយដែលបានទៅដល់ស្ថានទូតអ៊ុយក្រែនចុះឈ្មោះទៅចូលរួមជួយអ៊ុយក្រែនដោយសមัចតគណៈគេរំពឹងថានិន្នាការនេះនឹងបន្តកើតមានជាច្រើនអ្នកបំភាន់ទៀតផងលោកដេចអាយុ39ឆ្នាំដែលជាពលរដ្ឋថៃម្នាក់សមាជិកទៅជួយអ៊ុយក្រែនបានប្រាប់ឲ្យដឹងថា គាត់ពិតជាស្អប់ខ្ពើមការឆ្លៀនពៀននិងការគំរាមកំហែងពីសំណាក់ក្រមប្រទេសដែលមានអធិបតេយ្យខ្លាំងមកលើប្រទេសតូចខ្សោយណាស់ដោយនេះហើយទៅគាត់មានទឹកចិត្តចង់ជួយកងកម្លាំងអ៊ុយក្រែនយ៉ាងមោះមុតតែម្ដងបាទនេះគឺតាមកាគេហៅថាយល់ខើញរបស់គាត់ណាប៉ិតណាអ្នកដែលចោះឈ្មោះឬក៏អ្នកដែលស្ម័គ្រចិត្តតែចូលរួមឬក៏អ្នកដែលឈឺឆ្អាល អឺជាមួយនឹងអ៊ុយក្រែនមានន័យថាគាត់មានកម្រិតអញ្ចឹងបាទគាត់មានកម្រិតថាអឺស្អប់ប្រទេសធំដែលឈ្លានពានប្រទេសតូចអីអញ្ចឹងណាបាទនេះទៅតាមការកាត់អឺរៀងរៀងខ្លួនរបស់យើងបាទអញ្ចឹងនេះគឺជាព័ត៌មានតែកតទៅនឹងពលរដ្ឋថៃមួយចំនួនដែលបានមានការស្ម័គ្រចិត្តដើម្បីជួយអ៊ុយក្រែនប៉ុន្តែយើងមិនដឹងថាតើគាត់បានទៅឬក៏យ៉ាងណាទេបាទតែយ៉ាងណាក៏ដោយយើងឃើញថាមានការជួយទាំង ក្របខ័ណ្ឌរដ្ឋាភិបាលឬក៏ប្រជាជនឯផ្សេងផ្សេងបាទនៅលើពិភពលោកបាទមានតាំងប្រជាជនប្រទេសជប៉ុននេះប្រទេសថៃដែលមានការស្ម័គ្រចិត្តមានកាណាដាមានប្រទេសជាប់ព្រំដែនអ៊ុយក្រែនហ្នឹងក៏មានអ្នកចូលទៅជួយតបអ៊ុយក្រែន នៅក្នុងក្របខណ្ឌជា8នៅក្នុងក្របខណ្ឌជាអ្នកដឹកជញ្ជូនអីយ៉ាងចឹងណាបាទចិត្តទៅជាអ្នកស្ម័គ្រចិត្តអីយ៉ាងបាទអរគុណណាស់ប្រិយមិត្តជាទីមេត្រីព័ត៌មាននេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្្នឹងខុសឆ្គងយ៉ាងណាក៏សូមអធ្យាស្រ័យជួបគ្នាជាថ្មីនៅក្នុងវីដេអូក្រោយៗពាក់ព័ន្ធជាមួយនឹងស្ថានភាពថ្មីថ្មីនៅប្រទេសអ៊ុយក្រានជាបន្តបន្តទៀតគណៈពិធីសូមអរគុណនិងសូមគោរពលា